បងសូមអរគុណតែមានសេចក្តីប្អូនបែបនេះទោះបីជាទៅពីអ្នក
ឆាត់ជីវិតមានតែម្ដងបើជាបងមិនបានរៀបការបងរត់តាមខ្ញុំទាំងក្រខ្សោះបងអើខ្ញុំពិតជាមានសំណាងអីមកលើខ្ញុំសន្យាជាមួយនឹងបងថាខ្ញុំនឹងធ្វើជាប្រពន្ធដ៏ល្អសម្រាប់បងអស់មួយជីវិតណាបងមិនខុសទេណាសូរិយាមកមកណាចាំពេលសូរិយានឹងកាត់ទៅហើយជីវិតថាឆាប់ទៅរបស់តើបងណាចាំតើបងណាចាំណាស់សិនហើយមិនអីនោះទេវាចាស់លោកតែតពូថាសំសំកុំបំផាល់ក្រែងលោកមិនដល់ដូចប្រាថ្នាតែគួរឲ្យស្គាល់ណាចុះហេតុអីកូនស្រីរបស់លោកចាស់និយាយរកតែម្ដាយតែប៉ុណ្ណោះរីឯឪពុកវិញនោះនឹងមិនព្រមនិយាយតតតែសោះអូប្រសូរិយារះកាត់ទៅខ្លួនហើយតាបើចឹងខ្ញុំធ្វើដំណើរចូលក្នុងវិមានរបស់លោកចាស់តែលោកចាស់មានការអ្វីប្រើឲ្យខ្ញុំធ្វើតែម្ដងធ្វើដំណើរទៅសិនខ្ញុំឈ្មោះរតនសម្បត្តិតាំងពីចាប់ដៃជាមួយឧត្តមភរិយាខ្ញុំមកជំនួយនឹងការរកស៊ីវាចេះតែរីកចម្រើនទៅមុខជារៀងរហូតសុំបិទតែលុយកាក់នេះប្រាក់វាស្ទើរគ្មានខ្វះអ្វីទាំងអស់អ្នកបំរើគ្រប់ជ្រុងគ្រប់ជ្រោងតែកម្មអកុសលអ្វីបានកូនស្រីមួយថាចំពោះប្រុសប្រុសដតេដែលនេះមិននិយាយរកចំពោះខ្ញុំជាឪពុកបង្កើតនេះក៏នាងមិនដឹងនិយាយរកខ្ញុំនោះដែរ
អែណាម៉ៃវាអើយម៉ៃវាចាពុកវាបណ្ដៃប្រពន្ធតែងតែពិភាក្សាជារៀងរាល់ថ្ងៃខ្ញុំចង់ឲ្យសុបត្តិទៅលើអែម្ដងតើអែសម្របទៅតាមខ្ញុំឬទេពុកវាឯងមានរឿងអីឆាប់ប្រាប់ខ្ញុំអូចឹងរើមកអត់មកនឹងខ្ញុំចង់ឲ្យចំណេះដាក់បិទប្រកាសជ្រើសរើសមិនថាអ្នកមានថ្មីដៃមានថ្មីមាត់អ្វីនោះទេជនជាតិអ្វីវាសាអ្វីទៅដល់ធ្វើយ៉ាងណាឲ្យស៊ីថាកូនស្រីរបស់យើងនិយាយស្ដីបានខ្ញុំលើករង្វាន់ជាទីកក់ចិត្តជូនតើគូតាម៉ែវាថាយ៉ាងម៉េចដែរពុកវាខ្ញុំមិនថាអីទេសប្ដាហ៍ថ្ងៃនេះខ្ញុំក៏ពិបាកចិត្តណាស់ពុកវាដឹងហើយថាទ្រព្យសម្បត្តិរបស់យើងវាមិនខ្វះទេហើយខ្ញុំបីបាច់ថារសាកូនស្រីរបស់យើងតាំងពីតូចរហូតធំខ្ញុំថាប្រដតីទៅថាកូនស្រីរបស់យើងមិនអាចនិយាយរកចុះចំណាយពុកវាអាននេះជាពុកតាជាអ្នកផ្ដល់កម្លាំងឲ្យកូនស្រីរបស់យើងមិនអាចនិយាយបានទេអីឡូនេះបើសិនជាពុកវាឯងចង់ធ្វើចឹងខ្ញុំអត់ទំទាស់ពុកវាឯងទេធ្វើយ៉ាងណាក៏ដោយឲ្យតែកូនស្រីរបស់យើងអាចនិយាយរកពុកវាឯងបានណាប្រសាចាំបើប្រសិនជារឿងនេះខ្លាចទៅជារឿងបាត់មកតើអូនសប្បាយចិត្តទេពុកវាអ្នកណាដែលមិនសប្បាយចិត្តតែឃើញកូនស្រីរបស់យើងនេះអាចនិយាយរកអពុកបានគឺខ្ញុំសប្បាយចិត្តខ្លាំងណាស់ហើយជាពិសេសពុកវាល្អណាស់រកកន្លែងគួរសមចាអែណាលោកថាអូអពុកចាល្អណាស់លោកថារាល់កិច្ចការដែលលោកបម្រើការឲ្យខ្ញុំលោកមិនដែលទទួលកាសនៃបរាជ័យនោះទេរឿងអ្វីអ្វីគ្រប់បែបយ៉ាងអាស្រ័យទៅលើលោកថ្ងៃនេះលោកចាំស្ដាប់សម្ដីខ្ញុំឲ្យបានច្បាស់នោះបាទលោកចាលោកត្រូវតែដាក់បិទប្រកាសជ្រុកគ្រប់ជ្រុករហូតទាំងអស់មិនថាអ្នកមានថ្មីដៃឬមានថ្មីមុតយ៉ាងម៉េចនោះទេធ្វើយ៉ាងណាឲ្យសិថាកូនស្រីរបស់ខ្ញុំនិយាយស្ដីបានខ្ញុំនឹងលើករង្វាន់ជាទីគាប់ចិត្តជូនទៅគេមិនអីទេលោកម្ចាស់ពាក្យសម្ដីទាំងប៉ុន្មានដែលលោកម្ចាស់ដាក់បញ្ជាឲ្យអាចធ្វើអ្វីហើយអាចធ្វើត្រូវទៅធ្វើឲ្យបានសម្រេចដូច្នេះខ្ញុំលាលោកម្ចាស់សិនហើយម៉ែវាចាំពុកវាកុំកាច់ចាំទ្រព្យសម្បត្តិយើងច្រើនគេថាមនុស្សស្រីបើប្រសិនជាការទុកអូនមុខជាប់ជានិច្ចប៉ុន្តែទេណាពុកវាប៉ុន្តែអ្នកខ្ញុំចង់ឲ្យដល់ថ្ងៃនឹងឆាប់ណាពុកវាតោះអស់កម្លាំងអ្នកខ្ញុំរត់ទៅមើលកូនស្រីរបស់យើងសិនណាពុកវាចាំខ្ញុំចូលទៅមុនណាចាទៅពុកវាបាត់ថ្ងៃលែងនឹងពោះម៉ាយកូនពីសិតតែចកេះចកេះតាំងពីម៉ែវាលាប់ចោលទៅអត់ហ៊ានយកពុនទៀតទេនេះខ្លាចគេធ្វើបាបកូនណាអើមុខរបស់លែងបាត់ថ្ងៃនឹងបងចំណាញ់ចង់ស្ទូដាក់មកហើយមុខរបស់នុកទៀតគឺណែមួយទៀតនោះលែងនឹងជាគ្រូស្នែប៉កែស័ក្តិសិទ្ធិណាបងប្អូនអត់ទាន់មានគូមកឲ្យលែងបញ្ចុះស្នែឲ្យបានគូឆាប់ឆាប់ណាអើអើអាកូនចកៃនោះក៏វាយូរទៀតដេកបាត់ហ្នឹងហើយវាអត់តន់ភ្ញាក់អាកូនចកៃអើយអាកូនចកៃ
ីអើមិនហ្នឹងហើយក៏មិនញាក់គេញាក់ពីព្រឹកពីព្រលឹមធ្វើការធ្វើងារមក8 9ហើយអត់ទាន់ក្រោកទេណាអើអើកូនណាយើងទៅដាស់ទៅហួនណាហំងើបពីព្រឹកណែឯខ្ញុំអញ្ញាមអញ្ញាមអញ្ញាមហ្នឹងណែងើបឡើងមានការអីជាមួយពុកទេណាអើចង់អត់ប្អីហ៊ីបើខឹងបានស្ដីអីចឹងព្រលឹមអើវ៉ៃម៉ាក់គេម៉ាក់គេអឺខែអត់ទាន់ក៏ដឹកហងវាមកចង់បានដៃកុំអីកុំអីអាកុយទៅໃຫយអាយើងដៃចាំទីទូតដៃទៅដឹកយើងចាំយើងយកយើងនៅឲ្យតែញៀមញៀមសិនទៅណែណែអាកុយទៅໃຫចឹងពីហាណែពុកបានទទួលដំណឹងយេការប្រកាសរបស់លោកហាសថៃហ្នឹងណែណែលោកហាសថៃហ្នឹងប្រកាសរណែអ្នកមានទេពកសលណែយ៉ាងណាធ្វើឲ្យកូនតកៃលោកតថៃហ្នឹងនិយាយរកប៉ប៉បានតែមួយម៉ាត់ណែលោកតថៃហ្នឹងលើករង្វាន់ទៅទីគាត់ចិត្តហើយព្រោះថាកូនតកៃលោកតថៃហ្នឹងតាំងពីកើតមកណែឲ្យតែប៉ប៉ណែអត់និយាយរកដែរណែឪខ្លួនឯងក៏អត់និយាយរកដែរឥឡូវនេះណែអកូនតកៃយើងណែទុកប្រឡងគេធ្វើឲ្យម៉េចអកូនតកៃលោកតថៃណែនិយាយរកប៉ប៉បានមួយម៉ាត់យកបានរង្វាន់ខ្លាយជាអ្នកមានអេចាំឪទិញដៃឲ្យអ្នកមួយអ្នកមួយណែអាចឹងរៀបចប់អីវ៉ាន់បញ្ញាប់ទៅប្រឡងអលឿនឡើងអកុយចង្កៃអើយអកុយចង្កៃអលឿនឡើងវ៉ៃទៅញ៉ាំកោចាហេខ្ញុំជិះជិតជិតអត់ទីខ្ញុំមកស្រុកខ្មែរយូរហើយបាត់បោះពីស្ដាខ្មែរមិនចេះទេប៉ិនបបិសាកម្ពុជាខ្ញុំចេះយ៉ាងរិលអ្នកណាជេរម៉ែខ្ញុំខ្ញុំនឹងជេរម៉ែវិញខ្ញុំមានកូនស្រី2នាក់កូនស្រីខ្ញុំស្អាតស្អាតទាំងអស់កូនទី1ឈ្មោះថាលីលីតាកូនទី2ឈ្មោះថាឆាន់ឆាន់អូខ្ញុំមកពីលោកបងអ៊ុបថ្មីវិញហើយបាត់កូនស្រីខ្ញុំទៅណាអត់មានឃើញស្ងាត់អត់ឈឹងឯណាឆាន់ឆាន់ឌីលីកាបាត់ទៅណាហើយកូនស្រីមេអ៊ុបអូអបមកពីលោកបងលោកថ្មីវិញហើយអើណាស់តាអើល្អណាស់កូនស្រីខ្ញុំស្អាតខ្លាំងណាស់កន្លែងតែធ្វើអីអ៊ុបមកដល់ស្ងាត់អត់ឈឹងឥឡូវនេះឃើញលោកអ៊ុបតើលេងមកក្រែបើខែអីអំលុកពុកណាស់នៅលោកកំពុងក៏បានបាក់ឯផងអឺដាំបាយហើយនៅអឺតើដាំបាយទេក៏ខ្ញុំល្អល្អខ្លាំងណាស់ទុកអស់ខ្ញុំដាំបាយខ្លួនឯងបើខែខ្លួនលេងល្អដែរបែកទទួលអឺកាន់ខែលោកកំពុងលោកកំពុងចុកជើងណាស់អូកូនដឹងទេលោកឪពុកដើរលក់ធួយលក់មកតាមស្រុកភូមិគឺនោះមានលោកមហាតថៃម្នាក់គេដើរជ្រើសរើសអ្នកអាចមានថ្មីមកថ្មីដៃធ្វើមិនឲ្យចេះកូនតថៃចេះនិយាយមួយម៉ាត់កូនតថៃអត់ចេះនិយាយលោកតថៃធ្វើមិនឲ្យចេះនិយាយរប្រុសប្រុសមួយម៉ាត់នោះលោកមហាតថៃប្រគំមាសប្រគំប្រាក់យ៉ាងច្រើនបើយើងប្រឡងជាប់ទៅចេះលោកមហាតថៃនោះកូនចង់បានអីឪពុកចេញឲ្យទាំងអស់ប្រាប់ឪពុកមកចាលោកឪពុកកូនចង់បានស្គាល់ពាក់ថ្មីថ្មីអូចង់បានរបៀបពាក់ថ្មីថ្មីអ្ហ៎ចង់បានប្រាប់ឪពុកមកចាលោកឪពុកកូនចង់បានគ្រឿងអលង្ការថ្មីថ្មីអូចង់បានគ្រឿងអលង្ការថ្មីថ្មីបំរៀបរបៀបពាក់ថ្មីថ្មីអត់អីទេអ
អត់អីទេចាំឪពុកនាំទៅហាង 2500 អើហាមកតែហេងហឺចឹងអើរបស់ថ្លៃថ្លៃវាចឹងហើយកុំយកអារបស់ល្អល្អអត់ប្រយោជន៍ទេអារបស់អត់អត់ណាវាអូឡាស៊ីនមកទៅតាមឪពុកមកឪពុកនាំទៅអ
ទេណាតាបងតាចាំបងសុបាយចិត្តបងធ្វើតាមណាវាមិនខុសវិញនឹងខ្សែរបស់ខ្ញុំតែប៉ុណ្ណោះវិចបើវិចបើស្រមោលអតីតកាលបានដកជាប់នៅក្នុងក្រអៅបីរបស់ខ្ញុំជាច្រើនឆ្នាំមកនេះខ្ញុំមិនអាចបំភ្លេចបានទេតាកបិតទៅខ្ញុំមិនមែននៅខ្លួនមួយទៀតទេខ្ញុំមានកូនដល់12នាក់ឯងទោះបីជាខ្ញុំក្រត្រីយ៉ាងណាក៏ដោយខ្ញុំត្រូវតែរកអនាគតឲ្យកូនប្រុសរបស់ខ្ញុំសូមអរគុណអូមកអងខ្ញុំតែនិយាយពីអីហ្នឹងបើតាមកប៉ាត់ទៅអងក៏ពឹងតែប្រាប់អងអំពីកូនប្រុសរបស់ខ្ញុំណាអូខ្ញុំអរគុណអងតែបងគិតពីកូនបែបនេះណាបងខ្ញុំសប្បាយចិត្តណាស់មិនមែនគិតតែបងទេសូម្បីតែខ្ញុំក៏គិតដែររាល់ថ្ងៃនេះយ៉ាងមិនមែននៅខ្លួនមួយដងជាការពីមុនទៀតនោះទេគឺយើងមានកូនទាំងពីរនេះកូននេះហើយគឺជាសេចក្តីសង្ឃឹមសម្រាប់យើងមែនទេបងមកទៅហើយក៏បងសុំអរគុណអូនដែលមិនឯងសុខថែមអូនឯងបានផ្ដល់នូវកម្លាំងចិត្តឲ្យបងធ្វើការលំបាកយ៉ាងណាក៏ដោយក៏បងសប្បាយចិត្តដែរណាបងណាចាខ្ញុំក៏សប្បាយចិត្តដែរតែអូនណាចាំស្មារតីហើយកូនបើយើងទៅណាអូនអើតែតែព្រះណាកូននឹកតាមដង្ហើមដល់តែម្ដងហើយនេះពិតជាអាយុវែងណាលើតែតែព្រះណាកូនឯពុកឯងនឹងមកទៅពុកអត់ទេសារនឹងអីហ្នឹងចេះណាកូនសារកាប់ទឹកពុកឲ្យនឹងមកកំពុងតែព្រះបរមហើយគិតអំពីអនាគតរបស់កូនហ្នឹងណាចឹងណាកូនពុកមកខ្ញុំខ្ញុំធ្វើដំណើរមកជួបពុកឲ្យមកខ្ញុំគិតថាសុំតាមបៃតចំការរបស់យើងខ្ញុំនឹងទៅធ្វើកិច្ចការទាំងអស់ជំនួសពុកឲ្យម៉ែវិញណាម៉ែណាខ្ញុំក៏សូមទៅជួយបងអសលឲ្យណាពុកម៉ែម៉ែណាក៏សតកូនឯងធ្វើខាងនេះកូនឯងចង់សូមពុកដើម្បីទៅធ្វើការជំនួសពុកម៉ែទេມັນខំតែពុកព្រោះថាសពថ្ងៃនេះខ្ញុំឃើញពុកឲ្យម៉ែលំបាកខ្លាំងណាស់ព្រោះតែខ្ញុំតែពីរនាក់ឥឡូវនេះខ្ញុំគិតថាខ្ញុំនឹងទៅជំនួសកិច្ចការទាំងអស់មិនឲ្យពុកឲ្យម៉ែនេះពិបាកទៀតទេណាពុកចាំមិនដែរម៉ែវិញពេលនេះបើកូនរបស់យើងតែចង់សុំយើងតែពីនេះតែបើតែធ្វើការតែទៅចំការរបស់យើងនោះគឺចេះតែណាពុកវិញកូននៅក្មេងៗណាខ្ញុំមិនចង់ឲ្យកូនទៅកណ្ដាលថ្ងៃកណ្ដាលភ្លៀងនោះទេបើសិនជាកូនឈឺទៅគឺខ្ញុំនាងអនាគតមិនអីទេណាកសាកិច្ចការអស់ទាំងនេះទុកឲ្យម៉ែពុកជាអ្នកធ្វើបានហើយណាកូននេះគឺជាទួលនីតិសម្រាប់ម៉ែហើយនឹងពុកទៅហើយកូនមិនបាច់និយាយអញ្ចឹងទេមិនហត់មិននឿយទេណាកូនណាអត់ទេម៉ែខ្ញុំពិតជាពិបាកខ្លាំងណាស់តែឃើញពុកអត់ម៉ែនេះខំដើម្បីពុកខ្ញុំនោះទុកឲ្យកូននេះធ្វើវិញចង់ឲ្យពុកម៉ែអូខ្ញុំមានរឿងមួយទៀតណាដែលចង់ជម្រាបពុកឲ្យនឹងម៉ែរកតាមណាកូនគាត់ថាចេះពេលដែលខ្ញុំមុនខ្ញុំមកជួបពុកឲ្យនឹងម៉ែនេះខ្ញុំបានឃើញអ្នកស្រុកភូមិរបស់យើងនេះគេចោមរោមមកគេបាត់ប្រការណាពុកម៉ែគ
គេបាត់ប្រកាសអូនគេបាត់ប្រកាសអីទៅហ៎គឺថាចែមានលោកមហាសេដ្ឋីម្នាក់ដែលមានទ្រព្យសម្បត្តិរាប់ច្រើនមហាសាលគាត់បាត់ប្រកាសស្វែងរកអ្នកណាម្នាក់ឲ្យតែមានផ្ទៃដៃឬសមត្ថភាពឲ្យឲ្យតែឲ្យអាចធ្វើឲ្យកូនរបស់គាត់នោះចេះនិយាយមករកយើងបាននោះគាត់នឹងប្រគល់ណែរង្វាន់ខាងខាវយ៉ាងច្រើនដល់យើងឪពុកចាំបាត់ទៅកូនឯនេះចង់ទៅប្រគល់ទៅប្រងទៅបញ្ជាក់ជាមួយគេមែនទេហ៎มันខុសទេពុកបងរបស់ខ្ញុំនោះខ្ញុំគិតថាចង់សុំពុកហើយម៉ែនេះដើម្បីទៅសាករបស់អំពីសមត្ថភាពក្រែងលោកខ្ញុំមានពុនវាសនាខ្ពស់មែនយើងនឹងបានជាមេរុគ្រួសាររបស់យើងពិតជាលេខកបាក់ទៀតហើយពុកម៉ែបែរនេះពុកអនុម័តហេបើសិនណាចាប់អងទៅខ្ញុំទៅជាមួយអបងដែរណាពុកម៉ែអត់ចេះអីផងមិនចង់ទៅអីអាកូនខ្ញុំជួយអបងទៅហ្នឹងម៉ែហើយខ្ញុំក៏ចង់ទៅមើលដែរហ្នឹងណាឥឡូវចាំមិនពុកវិញបើកូនចាំបែបនេះទៅហើយបំពេញបំពេញតាមបំណងបងទៅអីពុកវិញមិនខុសទេណាម៉ែពេលនេះមកវស្សាគេមានកំណត់ចង់ទៅប្រគល់បច្ចេកទេសជាមួយគេហើយឲ្យគេទៅចង់ពុកបានហាក់ផុតទេណាកូនណាអាបងណាពុកឲ្យតែម៉ែឲ្យទៅហើយហើយហេចាំពុកឲ្យម៉ែបើសិនណាចាឲ្យទៅហើយអាបងខ្ញុំទៅវិញម៉ែខកទៅណាបងណាចាំហើយចេះតែណារក្សាអូនឯនេះគេថាចង់ទៅប្រឡងជាមួយនឹងបងណាមែនទេមិនមិនម៉ែណាគេអត់ប្រឡងទេគេថាចង់ជួបបងទៅក៏ប៉ុន្តែចាពុកម៉ែខ្ញុំខ្លាចតែរក្សាទៅជាមួយនឹងខ្ញុំនេះវាមានការលំបាកពីព្រោះថាខ្ញុំខ្លាចទៅរករឿងគេណាពុកម៉ែហើយនៅនឹងថ្ងៃបងឯងមកខ្ញុំរត់ខែនឹងខូចណាស់ហើយហ៎មិនខូចទេមិនគាត់ទៅមកភូមិអ្នកណាក៏គេដឹងដែរមិនខូចប្រហែលតែគ្រាន់តែឆ្នាំតែម៉ែគឺអាបងគេទៅប្រអាប់ខ្ញុំចឹងឯងណាម៉ែហ្នឹងឯងណាកូនណែក៏សោះឲ្យប្អូនទៅផងទៅក្រាន់បានជាគ្នាណាកូនណាហើយទៅចុះបងអើយថាខ្ញុំនឹងយកបាយវិញខ្ញុំកូនយកព្រមតាមម៉ែក៏បាត់តែទៅសន្យាជាមួយនឹងបងថាមិនគ្រប់បន្ទោសដល់បកនឹងទេណាអាបងហាខ្ញុំសន្យាថាខ្ញុំទៅគឺខ្ញុំអត់ងាប់ទេណាបងបាទក៏បាត់តែឥឡូវចេះតែម៉េចតន់នៅព្រឹកយើងធ្វើដំណើរទៅជិះណាពេលហើយពុកឯងម៉ែខ្ញុំទៅសិនហើយណាថារកបានណាពុកម៉ែខ្ញុំទៅមើលសិនហើយពុកឯងម៉ែណែខ្ញុំយូរពេកណាកូនណាថ្ងៃល្ងាចតាំងណាកូនត្រូវនាំប្អូនមកផ្ទះវិញណាកុសលសូមម៉ែកុំបារម្ភអសោះខ្ញុំនឹងនាំប្អូនរបស់ខ្ញុំមកផ្ទះវិញណាម៉ែទៅចុះសុខសប្បាយតាមផ្លូវណាកូនទៅចុះម៉ែវាខ្ញុំប្រកាសជាជាចិត្តរបស់សាលកូនប្រាប់វិញប្រកាសជាបានទោះសម្បត្តិចាចេះជាមិនខានឡើយណាវាមិនដឹងថាចេះអីខ្លះទេឃើញគេចង់ប្រឡងទៅប្រឡងគេដែរឥឡូវបដ ாய் ទៅពុកវាបើសិនជាកូនបានរង្វាន់មែនណាយើងបានខ្លាចជាអ្នកមានហើយមិនខុសទេម៉ែវាខ្លាចកមុខយើងគាត់តែមានឯងឥឡូវចេះចាំម៉ែវាអាតោប្រចាំគាត់ចោលអូចុកសិនបងស្អីគេមិនតាមដំណលទ្ធផលស្អីផងចាំគាត់ខ្ទមខ្ញុំចោលមកហើយតាមកំណើស្នេហ៍របស់យើងផងមកហើយជាបងទេពងើបងវាខ្លាំងពេកហើយណែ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 កុំសប្បាយចិត្តពេកតើកូនទៅមិនដឹងថាអ្វីអាម៉ាទេប៉ុន្តែសូមឲ្យកូនបានជោគចោះណាពុកវាតែចេះបែបនេះចាព្រោះពេលនេះកូនប្រុសកូនស្រីរបស់យើងគេទៅបាត់ហើយហើយក៏ជាឱកាសល្អរបស់យើងទាំងពីរអ្នកដែរឱកាសល្អអីគេពុកណែបែបនេះហាក់អីបើជាអីធ្វើម្ដងចឹងណែជោគចោះផិតអស់នេះរំលឹកមេរៀនចាស់ចាស់ខ្លះទៅយ៉ាងម៉េចយ៉ាងម៉េចវាពុកវាណែមកម៉ែអើយកុំអ
អ្នកស្រីរកហើយសម្រាប់ទីកិច្ចការទាំងប្រមាណខ្ញុំបានធ្វើសម្រាប់បាទនិយាយសួរស្រីនិយាយសួរចាស់អ៊ំនិយាយសួរបាទនិយាយសួរពុកម៉ែបងប្អូនខ្ញុំបានជាបតិកោសាច់សោះចាក់អញឈ្មោះថាដេវីតនេះមកពីណាមកពីណាចាក់នេះហើយមកពីផ្ទះឡើងទៅណាអានអូអញមកជន់នោះដល់ផ្លូវនឹងធ្វើអីមកពីផ្ទះមកតាំងឪពុកមកអលឡាប្រយ័ត្នចូលគេមកតាំងឪពុកហើយឡើងបាត់ទៅអត់អបទៅនេះអបតាផ្លូវយកមកពេញណាផងពួកអាចារ្យជួអស់នេះមកពីណាអញមិនមកអាចារ្យទេយើងអត់ទៀនណាអាឡាននេះជាជនជាតិអ៊ីស្លាមមកញ៉ៃញ៉ៃមកហើយឡានមកប្រឡងណាអានឹងអ្នកប្រឡងអញ្ចឹងនឹងហើយអ្នកប្រឡងអ្នកប្រឡងទៅកន្លែងនោះមកហាគេប្រឡងកន្លែងនោះហាអាប្រឡងកន្លែងនេះអើយយីអានេះគូទេយ៉ាលោកគណៈកម្មការនឹងអែបាទអើហ៎កាត់មោះលិនមុនគេលិនប្រញាប់ប្រឡងប្រឡងហើយញាប់ទៅបងសំឡាញ់ណាអែណាគាត់តាមគេហៅមកអ្នកដងនាងអញទៅអែអាលិនមកមុនគាត់លិនមិនសិនទៅទៅនោះមរៀបសួរមរៀបជូនលោកគណៈកម្មការពូយើងជួបសួរបាយជើងទុកសិនណាបាច់ជើងអានេះស្អុយពុំលិនស្អុយហូអាណែដាក់លិនមកដាក់លិនមកហើយមកមុនមកចាក់កញ្ចោងគេហៅទៅកន្លែងម្ដងទៅថាលិនមកមុនលិនមកមុនកាត់មកលិនមុនទៅលិនញ៉ាប់ទៅបងសណាញ់វិញណាអែបាទហាដាក់យើងលិនយ៉ាងមកក៏មកមុនគេអេមកមុនពីកាលិនមកដល់មុនណាអែអើយើងមកមុនគេបងអោះតែលិនមកមុនលិនមកមុនហើយកុំមកឆ្លោះញ៉ៃញ៉ៃណាយើងមកដល់ញ៉ៃញ៉ៃវិញកាត់មកលិនមុនទៅកាត់លិនបងពុតទៀតនេះកាត់មោះលែនមោះនេះអើអញអញបច្ចុប្បន្នគុកមិនបានអាស្អីទៀតនេះហេឆ្លោះនេះអល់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 លឹងណាលែនមកមុតណាយ៉ាហេលែនមកមុតអើកុំមកប៉ះអោចាំប្រឡាក់ហើយហេនេះបកាច់យោគុំណាអីគេលាក់មកអត់អត់ទេអត់តាំងទេអើហើយឡើងក៏អត់តាំងដែរឡើងនេះយូរណាស់ហើយណាអើរូបភូមិមកឈឹងឡើងអត់តាំងអីទេឡើងកាត់មោះមុនទៀតហើយអីមកឡើងមករឹកអីទៀតដែរឡើងមកកាត់មោះហើយទៅកន្លែងសិនចាំគេហៅមកចាំមកយីអើតោះសិនទៅចាំគេហៅចាំមកអាចារ្យញ៉ៃញ៉ៃញ៉ៃនាំកូនចែងទៅដាក់មងដាក់បកៃណោះនៅទៅដល់កាប់ស្រោវិញទៅអស់ហើយគេស្ដីអាចារ្យគោះខ្មាស់គេណាស់ហាមៀបទួតលោកគណៈកម្មការហើយអីគេដែរខ្ញុំមកក៏អេងក៏ទៅដែរតាំងចាំគេហៅមកចាំមកអាស្ដីគេនេះគេថាអាចារ្យខ្មាស់គេណាស់អូគេថាឲ្យវាហ្នឹងហ៎ឡានគេថាឲ្យមុនតាំងយូរណាស់ហើយស្ងាត់សុំអ្នកតាស្ងៀមស្ងាត់មកអត់គេទៅបាទបើមកអស់បាក់នៅកម្មវិធីបាទកម្មវិធីទី1សុំគោរពអញ្ជើញអំណាចជនជាតិឥណ្ឌា
អើគេហៅយ៉ាងទេអើប្រពៃណាលោកគណៈកម្មការតម្រៀបជូនលោកគណៈកម្មការសួរហ្នឹងធ្វើឲ្យឆ្លោកចឹងទៅហើយទី2000មួយអីមួយអីហ៎មួយណាអឺចិត្តចិត្តអីនេះបាទឈ្មោះតឺរ៉ាយូអិនឌីអិនឌីតឺរ៉ាយូអិនឌីណាចិត្តចិត្តអិនឌីកាត់ប្រាំងតឺរ៉ាយូអីមកប្រឡងមកនេះមកប្រឡង3អ្នកកូនខ្ញុំហើយកូនទី1ឈ្មោះអីកូនទី1ឈ្មោះថាឌីលីកាឌីលីកា